សេចក្តីជូនដំណឹងគណៈកម្មាធិការជាតិប្រយុទ្ធប្រឆាំងអំពើជួញដូរមនុស្សដែលហៅកាត់ថាកោជោបោជោមានសេចក្តីរីករាយសូមជម្រាបជូនដំណឹងទៅគ្រប់សមាជិកក្រុមការងារអន្តរក្រសួងស្ថាប័នទាំង6នៃគណៈកម្មាធិការជាតិប្រយុទ្ធប្រឆាំងអំពើជួញដូរមនុស្សនិងគណៈកម្មាធិការប្រឆាំងអំពើជួញដូរមនុស្សរាជធានីខេត្តកោរោបោជោកោខោបោជោមេត្តាជ្រាបថាទិវាជាតិប្រឆាំងការជួញដូរមនុស្សឆ្នាំ2022នេះត្រូវបានប្រារព្ធធ្វើនៅថ្នាក់ជាតិនាថ្ងៃទី12ខែធ្នូឆ្នាំ2022នៅសាលមហោស្រពនិងពិព័រណ៍កោះពេជ្រដោយមានការជួបជុំពីថ្នាក់ដឹកនាំជាន់ខ្ពស់នៃរាជរដ្ឋាភិបាលប្រសិទ្ធិរដ្ឋសភាមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទអាជ្ញាធរថ្នាក់ក្រោមជាតិឯកអគ្គរដ្ឋទូតឯកអគ្គរដ្ឋទូតកុងស៊ុលនិងតំណាងប្រចាំនៅកម្ពុជាប្រធានឬតំណាងអង្គការសហប្រជាជាតិអង្គការអន្តរជាតិអង្គការសង្គមស៊ីវិលតំណាងក្រុមនិកាយសាសនាសាស្ត្រាចារ្យសិស្សនិស្សិតបញ្ញវន្តនិងវិស័យឯកជនប្រមាណជាង3000អង្គនាក់ការប្រារព្ធកម្មវិធីនេះគឺក្នុងគោលបំណង1បង្ហាញនៅស្មារតីសាមគ្គីភាពនិងការយកចិត្តទុកដាក់ចំពោះការងារប្រឆាំងការជួញដូរមនុស្សនិងទេសភាពសម័យទំនើបនិងការការពារសិទ្ធិមនុស្សនៅកម្ពុជា2ជាការបំផុសការយល់ដឹងយ៉ាងទូលំទូលាយអំពីព្រឹត្តិការណ៍ស្ថានភាពនិងនានាការនៃអំពើជួញដូរមនុស្ស3ធ្វើការផ្សព្វផ្សាយអំពីកិច្ចខិតខំប្រឹងប្រែងរបស់រាជរដ្ឋាភិបាលកម្ពុជាដៃគូពាក់ព័ន្ធជាតិអន្តរជាតិនានាក្នុងការប្រយុទ្ធប្រឆាំងអំពើជួញដូរមនុស្សដើម្បីសុវត្ថិភាពនិងការអភិវឌ្ឍជាតិដើម្បីខ្លាយជាយុទ្ធនាការអប់រំផ្សព្វផ្សាយឲ្យបានទូលំទូលាយក្នុងនាមគណៈកម្មាធិការជាតិប្រយុទ្ធប្រឆាំងអំពើជួញដូរមនុស្សសូមលើកទឹកចិត្តដល់គ្រប់គណៈកម្មាធិការរាជធានីខេត្តកោរោបោជោកោខបោជោបន្តកិច្ចសហការជាមួយវិស័យពាក់ព័ន្ធនិងដៃគូជាតិអន្តរជាតិឃុំសង្កាត់និងសាលារៀនចាត់តាំងការរៀបចំផ្សព្វផ្សាយតាមរូបភាពផ្សេងៗនៅសារទាំងឡាយនៃទិវា12ធ្នូប្រឆាំងការជួញដូរមនុស្សក្រោមប្រធានបទរួមគ្នាលុបបំបាត់អំពើជួញដូរមនុស្សឆ្ពោះទៅសម្រេចគោលដៅអភិវឌ្ឍជាតិប្រកបដោយចីរភាពសម្រាប់ជាការពញ្ញាស្មារតីឲ្យប្រជាពលរដ្ឋទាំងអស់យល់ដឹងអំពីអំពើជួញដូរមនុស្សនិងចូលរួមបង្ការទប់ស្កាត់និងការពារខ្លួនអំពីអំពើជួញដូរមនុស្សនេះជាការរួមចំណែកដ៏ធំធេងក្នុងការលើកកម្ពស់សន្តិសុខសវត្ថិភាពសង្គមនិងសន្តិភាពជាតិឲ្យមានស្ថិរភាពដើម្បីធ្វើជាមូលដ្ឋានគ្រឹះនៃការអភិវឌ្ឍជាតិគ្រប់វិស័យស្របតាមគោលដៅអភិវឌ្ឍជាតិប្រកបដោយចីរភាពតាមការគ្រោងទុកថ្ងៃអង្គារ13កើតខែមករាឆ្នាំខាលពុទ្ធសករាជ2566រាជធានីភ្នំពេញថ្ងៃទី6ខែធ្នូឆ្នាំ2022ជាប្រធានគណៈកម្មាធិការជាតិប្រយុទ្ធប្រឆាំងអំពើជួញដូរមនុស្សអនុប្រធានអចិន្ត្រៃយ៍ត្រាជូប៊ុនអេង